ស្រូវទុំហើយបងប្អូននៅឡើយតែតម្លៃគឺនៅថោកដដែលទេបងប្អូនគឺ1គីឡូបានតែ600រៀលទេបងប្អូនហើយក៏ស្នើដល់សប្បុរសជនជួយមកទិញស្រូវនៅខាងខេត្តឧត្តរមានជ័យឬក៏ខេត្តព្រះវិហារឬក៏ខេត្តណាមួយដែលជាប់ទល់ដែនថៃដែលមានផលប៉ះពាល់ពីបញ្ហាសង្គ្រាមខ្មែរហើយនិងថៃដូចប៉ុន្មានថ្ងៃនេះដូចគ្នាបងប្អូនគឺទាហានថៃព្យាយាមរករឿងទាហានខ្មែរធ្វើឲ្យប្រជាពលរដ្ឋដែលនៅគៀកតំបន់ព្រំដែននៅមិនសុខទេបងប្អូនហើយក៏ស្នើសុំដល់សប្បុរសជនដែលជួយទិញស្រូវក្នុងតម្លៃសមរម្យចុះមកជួយទិញនៅខាងខេត្តឧត្តរមានជ័យឬក៏ព្រះវិហារឬក៏ខេត្តណាមួយដែលបងប្អូនគិតថារងផលប៉ះពាល់សង្គ្រាមខ្មែរថៃខ្លាំងហើយក៏គ្មានអ្វីនិយាយច្រើនទេបងប្អូនចង់ឲ្យប្រជាពលរដ្ឋកសិករនៅខាងខេត្តទួលដែននេះបានតម្លៃសមរម្យបានតម្លៃណាមួយដែលអាចទទួលយកបានព្រោះបញ្ហាមួយរយៈនេះធ្វើឲ្យអ្នកនៅខេត្តទួលដែននេះសេដ្ឋកិច្ចគាត់ធ្លាក់ខ្លាំងមែនទែនបងប្អូនទាំងស្រូវទាំងសង្គ្រាមញោមញីបេះដូងប្រជាកសិករយើងខ្លាំងមែនទែនបងប្អូនខ្ញុំជឿថានឹងមានអ្នកមើលឃើញពីការលំបាកអ្នកដែលនៅរស់នៅជីដែននឹងមកជួយទិញស្រូវនៅខាងខេត្តទល់ដែនទាំងពីរនេះឲ្យបានតម្លៃសមរម្យដែលទទួលយកបានដូចដែលសប្បុរសជនផ្សេងៗដែលចុះទៅទិញនៅក្នុងខេត្តផ្សេងៗដូចគ្នាបងប្អូនសូមអរគុណ។